សូមជម្រាបសួរបងប្អូនពេលសពទាំងអស់គ្នាខ្ញុំមកដែលបានឃើញឃ្លីបបោះពេលពេលនិយាយខ្ញុំទុំឃើញថ្ងៃនេះដែលនិយាយថាឲ្យខ្ញុំតែខ្ញុំអាចមិនទទួលយកបានថ្ងៃក្រោយគុំមកនិយាយព្រោះតែអញទៀតតែកាប់ចុយណាយកថោនេះសម្រាប់គ្រប់ខ្វល់ហើយឯងគំឃើញមុខគុំមកព្រោះតែអញអញមិនចូលចិត្តទេវេឌីលោកឯងបើជំនួសពរគេកាត់តន់អញចុយណាយហ៎ទៅវងវិញឯងមុនណាយទៀតឯងក្បាលឯងហ៎ថ្ងៃក្រោយគុំមើងងាយអញតទៅទៀតអញប្រាប់ហេងចិត្តចុយណាយបងអញណាពេលវេឌីតែមិនឈរយីគុំហ៊ានតមិនដែរឯងនេះបិបិឲ្យប្រយ័ត្នណាដៃអាកោឲ្យនឹងគោគាត់ខ្ទេចចាំឲ្យឲ្យមើលឲ្យមើលឲ្យឃើញទេពូគឺទៅចូលយីគាត់អញ្ចឹងណាបាក់ទេប៉ុនជាតិចិត្តឯងណែបិបិឌីមើលឲ្យមិនសិនងោណាចិត្តចុញមិនបោះអញមិនកាត់ក្បាលឲ្យខ្ញុំនឹងលើតែគេចេះរហូតអូឈប់ដៃខំអញខលឲ្យទៅកាត់ឲ្យឥឡូវណែបងឯងឯងនឹកឯងណាស់ស្រួលក្លបឯងណាក្លបឯងបងអូនរបស់អស់គ្នាសូមជម្រាបលាបើសិនតែឃើញឃ្លីបនេះហើយឲ្យវាបានលឺផងថាខ្ញុំមានក្មេងទេខ្ញុំបាទសូមអរគុណ